Phật là ngày đi thì ngày xa ư vì đôi khai sạch nam rô ca nà phật xa phật xa khai vì bọn phạm đôi phật tập mối trâu nâng ngày thì phạm phi khai tập là cư xa khai vì bọn phạm phi thì ngày bọn cả thân là tiên xa mạ kì ในวัดจุตนารามบริมยอกนำนี้มีโยมกัลปีตาหนึ่งเพรเยเพียมอะไรคนตรอกคนใส่เย็ดมาตึงอจินแอพระดาบนจินแอกันปลายทมหายโยมซอจุดเทียหนึ่งเพรเยคนนางจินแอกันปลายสามញាតិញោមពុទ្ធបរិស័ទមកជើងវត្តរបស់យើងជាអ្នកកាន់ត្រៃឆ្វេងហើយដូច្នេះឱកាសនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយបានជួបជុំគ្នាសប្បាយរីករាយនៅក្នុងការប្រស្រ័យតាក់ទងគ្នាការចូលបុណ្យការពិសាភោជនាហារហើយនឹងដល់ការចាប់ផ្ដើមកម្មវិធីបុណ្យរបស់យើងប្រសងតែនិមន្តមកទទួលនៅទេយទានបង្កើតជាអង្គធនទានរបស់ញោមនៅក្នុងថ្ងៃនេះនៅថ្ងៃស្អែកចំនួន5អង្គគឺមួយអង្គព្រះមហាថែឆៃថុលនិមន្តមកអំពីស្រុកខ្មែរហើយមួយអង្គទៀតគឺព្រះអង្គធរបុធឿនជាចារិកាវត្តសាមគ្គីធម្មការាមក្រុងប្រុកលីនមួយអង្គទៀតគឺព្រះអង្គសុពតាជាប្រសងស្រីលង្កាគង់នៅវត្តចិននៅចិត្តនេះដែរហើយពីរអង្គគឺវត្តយើងហើយដូច្នេះសរុបទាំងអស់ចំនួន5អង្គចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកពោទានសាសលភិវនីជាអ្នកធ្វើបុណ្យធនធានសាមគ្គីនៅក្នុងថ្ងៃនេះនៅថ្ងៃស្អែកតកាយវិជាចិត្តនិងបូជាជាថ្លាចំពោះគុណព្រះតនត្រ័យគឺគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃហើយព្រះសង្ឃនៅក្នុងឱកាសនេះនៅថ្ងៃស្អែកគឺមាន5អង្គដូចតែស្មាបានចម្រើនពរខាងដើមចឹងកម្មវិធីបុណ្យដែលញាតិញោមពុទ្ធបរិស័ទនិងកំពុងរៀបចំចាប់ផ្ដើមនៅក្នុងឱកាសនេះគឺទី1ការនមស្ការចំពោះគុណព្រះរតនត្រ័យទី2សមាទានអនិច្ចសិលគឺសិល5ទី3ចម្រើនព្រះបរិត្តហើយទី4សំដែងព្រះធម៌ទេសនាក្រែ1បើសិនជាញាតិញោមចង់ស្ដាប់ហើយទី5គឺការឧទ្ទិសកុសលជូនដល់បុព្វការីជនរបស់ញាតិញោមគ្រប់គ្នាអញ្ចឹងសូមញាតិញោមដែលមានសទ្ធាតាំងចិត្តដើម្បីនឹងចាប់ផ្ដើមពិធីបុណ្យរបស់យើងដូចតទៅសូមអនុមោទនីសូមអនុមោទនីកថានទានសាមគ្គីវត្តជតនារាមសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនី
Can you give me one of them? ចង់សូមយោងទាំងអស់ស្ងៀមស្ងាត់ដើម្បីស្ដាប់ការចម្រើនព្រះបរិត្តប្រសងមួយអង្គទៀតទើបតែនិមន្តមកព្រោះថ្ងៃចុងសប្ដាហ៍ថ្ងៃសៅរ៍តែមានបញ្ហាយឺតចាយក្នុងការធ្វើដំណើរឡានក៏អញ្ចឹងរថភ្លើងក៏អញ្ចឹងណាបាទយើងសូមយោងទាំងអស់អនុគ្រោះហើយនឹងប្រមូលអារម្មណ៍មកវិញដើម្បីស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តដូចតទៅសូមអនុមោទនីសូមអនុមោទនីស្ដាប់ការចម្រើនព្រះបរិត្តសូមអនុមោទនីសក្កេកម្មេចរូបេងគិរិសិកាតន្តេចន្តលកវិមានណេតិបេរតេចតិមេតរវណកានេកេវតមេកេតេពំមេចានចន្តតេវិចលតលវិសមេយតន្តាសន្តិកេយំមុនិវរវចនំសន្តវោមេសនន្តធម្មសវនកាលាអយំបតន្តាធម្មសវនកាលាអយំបតន្តាធម្មសវនកាលាអយំបតន្តាណាមោតសាភិកវៈតោអរហតោសម្មាសម្ពុទ្ធាសណមោតសាភិកវៈតោអរហតោសម្មាសម្ពុទ្ធាសណមោតសាភិកវៈតោអរហតោសម្មាសម្ពុទ្ធាសទាំងសារណង្គាចាមិធម្មង្គាចាមិសង្ឃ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 ង្គាចាមិទុតិយំបព្វន្តំសារណង្គាចាមិទុតិយំបធម្មង្គាចាសារណង្គាចាមិទុតិយំបសង្ឃង្គាចាសារណង្គាចាយំបព្វតំសរណង្គាចាមិតតិយំបធម្មង្គាចាសរណង្គាចាមិតតិយំបសង្ឃង្គាចាសរណង្គាចាមិសម្ពុទ្ធេអត្ថវិសញ្ញកទ្វេតសញ្ញចសហសកេបញ្ចសតសហសានិណមិមិសរសាអហំទេសង្ឃធម្មញ្ចសង្ឃញ្ញាន្តរេណណមិមិហង្គនមការានុភាវេណអន្តវាសាពេឧបតវេអនេកាអន្តរាយាបវិណាសន្តោសេសតោសម្បទា
ញ្ចចតវេសតសហសកតសសតសហសានិណមិយមិសរសាអហង្កេសង្ឃមមិញ្ចសង្ឃេញ្ចអតរេញ្ញមិយមិហង្នមការានុភាវេណហន្តាសពេឧបន្តវេអនេកាអន្តរាយាបេវិណាសន្តអសេសតោសម្ពតេនវតរសតេអតចតាល័យសសហសកេវិសតសតសាសានិណមិយមិសរសាអហង្កេសង្ឃមមិញ្ចសង្ឃេញ្ចអតរេណណមិយមិមិហង្នមការានុភាវេណហន្តាសពេឧបន្តវេអនេកាអន្តរាយាបេវិណាសន្តអសេសន្តោវិសន្តាសន្តចតតេសរណសរណាអេតលកន្តរេវិភមមិបំមិចតេវិគុណកណកានេជាវតាសបកាលังអេតេអាយន្តទេវិវរកណកមយេមេរុវិជាវសន្តោសន្តោសន្តោសេតំមុនិវរវចនังសោតមេកានសមេកានសពេសចកវាលេសយាកាទេវិជាព្រះមន្តយ៉ាងអមហេកតាំងបញ្ញាសពសម្បតិសាតកាំងសពេតាំងអនុមោទត្វាសមាគិយសាសនេរតាបមាតរាយតាហន្តោអរកាសវិសេសតោសាសនាសច្ចលោកាសវៈធិតវត្តសាបតិសាសនាបេចលោកាញ្ចតេវិរកន្តសាបតិសាទាំងហត្តសុខៃសាបេបរិវារេអន្តណោអនេកាសមណេអន្តសាសាបេញាតិបិយញ្ញៈធៀតសវាសានិចន្តយំសសទេវកាចរាសង្ចន្តយន្តាបេណេវជានំសមង្គលំចង្កវាលសាសេសុតតសុយេនតតកង្កលង្កលាលង្ជាតង្យវប្រមនិវេសនាយ៉ាងលោកានិតោទេសេទេសាបបាបវិញ្ញាសនាយ៉ាងសតវាសាបតោកេមញ្ចន្តាសង្ឃយានរិយអេវមាតិគណោពេតាំងមង្គលន្តាមភានមហេអេវ
វំមេសុតាំងកាំងសមយំភគវាសាវាតយំវិហរតចេតវនេអនាតបន្តកាសារមេអតខោអញ្ញតរាទេវតាភិក្ខន្តាយរតយាភិក្ខន្តវណ្ណាទេវលកាបញ្ចេតវណ្ណាអភិសេតវាយេណភគវាទេនុបសសង្កមេបសសង្កមាទ្វាភគវន្តំអភិវាទេទ្វាឯកមន្តំអតសឯកមន្តំទេតាខោសាទេវតាភគវន្តំគិតាយអាចភិយសេពហុតិវិមន្តសាចមង្គលានិអចន្ទយងអាកង្ខមនាសោតានំប្រេមង្គលមតមង្គអសេវនាចពាលានំបណ្ឌិតានិចសេវនាបោជាចបោជនៃយានំឯតមង្គលមតមង្គបដរបតេសវាសោចបោបេចកតបញ្ញតាអតសម្មាបណៃតិចឯតមង្គលមតមង្គអោសាយចាញ់ចសបញ្ចវិនយោចសសាកេតោសំភិយសេតាចយាវិចាឯតមង្គលមតមង្គមេតាបតឧបាធានំបតតិរៈសសង្គោអនាគលាចកម្មន្តាឯតមង្គលមតមង្គទៀនញ្ញចធម្មចរិយាចញ្ញាតិកាណានចសង្គោអនវជ្ជាតិកម្មានិឯតមង្គលមតមង្គអរតិវិរតិបាបាមិចបាណាចសញ្ញមោអបមតោចធម្មេសោឯតមង្គលមតមង្គយរវចនិវេតោចសន្តាថេចកតញ្ញតាកាលេនតមមសវណាងឯតមមង្គលមតមង្គានតិចសាវចាសតាសមណានិចតាសណាងកាលេនតមមសាកាឆាឯតមមង្គលមតមង្គបោចប្រមចរិយាចរិយាសាចានតិសណាងណាពៀនសាចិកិយាចាឯតមមង្គលមតមង្គបតាសលោកតាមេចតាំងយាសនកម្មបតេសោកម្មវិរិយង្គេមង្គឯតមមង្គលមតមង្គឯតាទិសានិកាទ្វានសាពតមបរាជិតាសាពតសោថង្គាចានតេតានតេសំមង្គលមតមន្តេយន្តនិមតាអវមង្គលញ្ញ
យោចាមនិបោសកនាសសាតបាបាកោទុសុបិនាងអកន្តំពុទ្ធានុពាវេណធម្មានុពាវេណសង្ឃានុពាវេណវិនិយសមេតតោកាបាតាចណាតោកាបិយាបាតាចណាបិយាសោកាបាតាចនិសោកាអន្តសាពេបិបាណេណោអេតាវតាយាអមេសម្បតាំងបញ្ញាសម្បតាំងសាពេតេវិណមោតានតសាបសម្បតិសតិយាទិយានាងតតានតសាទិយាសៃឡង្រកន្តសាបតិយាវនិយវិរតាតកេឆានតទេវតាកតាសាពេពុទ្ធិបលាបតាបច្ចេកានិច្ចយំបលាំងអរហន្តានិច្ចតេចេនរខន្ធានទិយមិសាពេសោមហាករណកោនិយតយតាយសម្បបានិណាភរេតវាបរមៃសាពេបតោសម្បតិមតមំឯតេនសច្ចវេចេណោតតេចិយមង្គលាំងចិយន្តោពុទ្ធិយមោលេសក្ខានាងនន្ទវាទិណោឯវាងខ្លាំងវជិយោហោចិយាសច្ចិយមង្គលេអបរាជិតបលាំងកេសីសេបថវិបោករេអភិសេកេសាពពុទ្ធិយនាងអង្គាបាតោបមោតតេសនាកតាំងសមង្គលាំងសុភភិតាំងសតេតាំងសកនាសមោតាចសយាទាំងព្រមចារិសុភត្យាគិណាំកាយកម្មាំងវាចាកម្មាំងបត្យាគិណាំបត្យាគិណាំមនោកម្មាំងបណិទីទេបត្យាគិណាបត្យាគិណានិកាត្វាណលភន្តតេបត្យាគិណេណតិមេសរណាងអញ្ញងពុទ្ធោមេសរណាងវរាងអេតេនសញ្ញវាយេណោតតេជាយមង្គលាងណតិមេសរណាងអញ្ញងធម្មោមេសរណាងវរាងអេតេនសញ្ញវាយេណោតតេជាយមង្គលាងណតិមេសរណាងអញ្ញងសង្ឃោមេសរណាងវរាងអេតេនសញ្ញវាយេណោតតេជាយមង្គលាងយ៉ាងកញ្ចរតនាងលោកេតាំងពុទ្ធរតនាងពុទ្ធសមាងណាទេតាស្មាសោតិពវន្តតេយ៉ាងកញ្ចរតនាងលោកេវៃចតវិវិតាំងពុទ្ធរតនាងធម្មសមាងណាទេតាស្មាសោតិពវន្តតេយ៉ាងកញ្ចរតនាងលោកេវៃចតវិវិតាំងពុទ្ធរតនាងសង្ឃសមាងណាទេតាស្មាសោតិពវន្តតេសក្កាធ្វាពុទ្ធរតនាងអោសតាងឧត្តមង្គរាងឯតាំងទេវមនោសាណាងពុទ្ធតេចេណសោតេណាណេសន្តបាតវេសាពេតោកាវបសមេតតេសក្កាធ្វាធម្មរតនាងអោសតាងឧត្តមង្គរាងបរឡាអោបសមណា
ំធម្មទេជេនសោធនាញាសន្តបាធវេសាពេពញ្ញវោបសម្មេតុទេសាកាត្វាសង្កតតនាអោសថាអតមង្វរាងអោណៃយ៉ាងបាអោណៃយ៉ាងសង្កតេជេនសោធនាញាសន្តបាធវេសាពេរោគាវោបសម្មេតុទេសាពិតិយោវិវេចន្តសាបរោគោវិនាសតមេតេភវៈធន្តរាយាសុខៃតិគាយកាភវៈភវៈតនសៃលេតនៃចង្វរធិបច្ចាយនាចន្តរោធម្មាវាទានតេអាយុវណ្ណោសុខានពលៀងអ្នកកាតយៈកពុតានំបបកានិវេរណាបរត្តាសាមភិវេណានធ្វាទេសានអបតាវេសាពពុទ្ធីអនុពាវេណាដោយអនុពាបនៃព្រះពុទ្ធគ្រប់ប្រាងសាបធម្មាអនុពាវេណាដោយអនុពាបនៃព្រះធម៌ទាំងពួងសាបសង្ឃាអនុពាវេណាដោយអនុពាបនៃព្រះសង្ឃទាំងពួងពុទ្ធរតនាងធម្មរតនាងសង្ឃរតនាងតនាងរតនានាងអនុពាវេណាដោយអនុភាពនៃបរតនាទាំង3គឺពុទ្ធរតនា1ធម្មរតនា1សង្ឃរតនា1ចតុរាសេកសាសទ្ធម្មាខន្ធានុភាវេណាដោយអនុភាពនៃព្រះធម្មខន្ធ84000បេតកាតយានុភាវេណាដោយអនុភាពនៃព្រះត្រៃបិដកជីនសាវកានុភាវេណាដោយអនុភាពនៃសាវកនៃព្រះជនស្រីសាពេទេរោគៀរោគទាំងឡាយទាំងពួងនៃអ្នកសាពេទេវៈយាភ័យទាំងឡាយទាំងពួងនៃអ្នកសាពេទេអន្តរាយាអន្តរាយទាំងឡាយទាំងពួងនៃអ្នកសាពេទេអបតវិអបត្រពទាំងឡាយទាំងពួងនៃអ្នកសាពេទេទន្និមត្តានិមិត្តអក្រក់ទាំងឡាយទាំងពួងនៃអ្នកសាពេទេអវមង្គលាអបមង្គលទាំងឡាយទាំងពួងនៃអ្នកវិនាសន្តោសូមឲ្យវិនាបានទៅអាយុវាតកោសេចក្តីចម្រើនដោយអាយុធនវាតកោសេចក្តីចម្រើនដោយទ្រព្យសិរីវាតកោសេចក្តីចម្រើនដោយសិរីសួស្តីយសវាតកោសេចក្តីចម្រើនដោយយសបរិវាបលវាតកោសេចក្តីចម្រើនដោយកញ្ញាវណ្ណវាតកោសេចក្តីចម្រើនដោយពណ៌សម្បល់កាយសកវាតកោសេចក្តីចម្រើនដោយសង្ឃោទសាបតិសូមឲ្យមានដល់អ្នកឲ្យបានសពសពកាលតករោគពយាវេរៈសេចក្តីតកនឹងរោគនឹងភ័យនឹងពៀទាំងឡាយក្តីសោកាសាតោចបាតវិសេចក្តីសោកទាំងឡាយក្តីសត្រូវនឹងឧបទ្រពទាំងឡាយក្តីអនេកា
អន្តរាយាពេអន្តរាយទាំងឡាយដែលច្រើនក្តីវិនាសានតចតេចសាសូមឲ្យវិនាបាទៅដោយដែលជាដៃអនុភាពមានពរទៀនុភាពជាតាមដោយជាសាទិតនាងលៀបាំងសេចក្តីសម្រេចនៃជ័យជំនះក្តីក្របនៃលៀបនៃសាទិភាជាសុខាំពលាំងសួស្តីក្តីជោគជ័យអកក្តីសេចក្តីសោកក្តីក្តីសរីអាយុជវណ្ណាជាបុញ្ញសរីក្តីអាយុក្តីពោះសម្បល់កាយក្តីពោះកាំងវត្តិជាយសវៈពោះកសម្បទាក្តីសេចក្តីចម្រើនក្តីមានយុះក្តីសតវាសាចាយុចាយុប្រមាណ100ឆ្នាំក្តីជីវសាធិពវន្តតេសេចក្តីសម្រេចនៃកិរិយាជាជីវិតជាសោកក្តីទាំងអស់នេះសូមឲ្យមានដល់អ្នក